តោះរកចិត្តមិត្តរៃនេត្រាអង្គីសព្ទានេះអាញាធនឥណ្ឌូនេស៊ីបានឲដឹងថាចំនួនមនុស្សស្លាប់ deselect តបន្ទុភ្នំភ្លើងនៅឥណ្ឌូនេស៊ីបានកន្លងដល់7ឆ្នាំខណៈប្រតិបត្តិការជួយសង្គ្រោះមនុស្ស10ឆ្នាំទៀតកំពុងបន្តនេះតាមការចែងផ្សាយដោយទីប្រឹក្សាប៉ដាមៀន AFP នៅថ្ងៃអង្គារសប្តាហ៍នេះភ្នាក់ងារជួយសង្គ្រោះឥណ្ឌូនេស៊ីរាប់រយនាក់កំពុងព្យាយាមប្រឹងប្រែងយ៉ាងខ្លណ akn ដើម្បីតាមស្វែងរករុករកអ្នកដែល lang ភ្នំចំនួន10នាក់ទៀតដែលបានបាត់ខ្លួនក្រោយហេតុការបំផ្ទុះភ្នំភ្លើងមួយដែលបានសម្ lambda មនុស្សយ៉ាងតិចចំនួន13នាក់នេះបើយតាមការជិញផ្សាយដោយទីភ្នាក់ងារព័ត៌មានអាអេភេនៅថ្ងៃអង្គារទី5ខែធ្នូឆ្នាំ2023 អញ្ញជនដូនេស៊ីបានដឹងលើថ្ងៃអង្គារនេះថាចំនួនអ្នកដាំកម្សាន្តប្រៃភ្នំដែលត្រូវបានរកឃើញស្លាប់ក្រោយហេតុការណ៍ផ្ទុះនៃភ្នំភ្លើងម៉ារ៉ាពីបានកាន់ឡើងដល់13អ្នកបន្ទាប់ពីសាក់2អ្នកទៀត ទៅតែត្រូវបានរកឃើញប្រទីនទីភ្នាក់ងាររករកនិងជួយសង្គ្រោះនៃទីក្រុងផាដាំងក្នុងខេត្តស៊ូម៉ាត្រាខੰងលេខបានប្រាប់ថានាពេលនេះតួលេខអ្នកស្លាប់គឺ13អ្នកគណៈនិបတ်ខ្លួន10អ្នកទៀតកំពុងស�តិទ្ធក្រោមការបន្តស្វែងរកសាកសពអ្នកឡើងភ្នំ2អ្នកថ្មីត្រូវបានរកឃើញកាពីយប់ថ្ងៃច័ន្ទក៏បញ្ជាក់ថាភ្នំផ្លឹងម៉ារ៉ាពីគឺជាភ្នំផ្លឹងសកម្មបំផត់នៅលើកោះស៊ូម៉ាត្រាខណៈប្រទេសឥណ្ឌូនេស៊ីមានភ្នំផ្លឹងសកម្មបំផត់សរុបចិត្ត130ភ្នំផ្លឹងនេះបានផ្ទូ អ្នកផេះនឹងផ្សេងខ្ពស់ឡើងទៅលើផ្ទៃអាកាសកំពស់ប្រហែល3000ម៉ែត្រកាលពីថ្ងៃអាទិត្យចុងសប្តាហ៍មុនហើយសាកសពមនុស្ស11នាក់ដំងត្រូវបានរកឃើញកាលពីថ្ងៃច័ន្ទសប្តាហ៍នេះ